ពីការដោះអសរ off បាទ OFM នៅលើទូទឹកកក LG 3ផ្កាឬចាស់បាទអញ្ចឹងមូតនេះគឺមានន័យថា compressor ដែរអត់ទៅជាអីអានេះសម្រាប់គេដាក់តាំង demo mode អញ្ចឹងវាចេញអញ្ចឹងមកដោយសារអីដោយសារពេលដែលភ្ញៀវគាត់ប្រើឬមួយក៏មានអ្នកចុចគាត់ប្រើទៅនេះយើងបើកទ្វារទូចនេះមានតែគាត់បើកយកឲ្យបានហើយគាត់ចាប់អារម្មណ៍ដៃគាត់សកត់នៅលើប៊ូតុងទៅធ្វើឲ្យវាចេញអក្សរអញ្ចឹងអញ្ចឹងដំណោះស្រាយយើងត្រូវដោះវាវិញយ៉ាងម៉េចអញ្ចឹងដំណោះស្រាយយើងបើកទ្វារខាងស្ដាំអាទូចខាងលើនឹងមកបាទផ្សេងទៀតយើងអត់បើកឲ្យបើកតែមួយនឹងអូខេហើយបន្តទៀតយើងចុចបាទប៊ូតុង Express Freezer បាទចុចតែមួយបាទសកត់ឲ្យជាប់តមកទៀតយើងចុចប៊ូតុង Fridge ឬមួយក៏ Refrigerator ចុច3ដងបាទបាទចុច3ដងវាដោះអូខេអញ្ចឹងបើសិនជាយើងចង់ដាក់វិញចុចដូចគ្នាអញ្ចឹងដែរឬយើងចុចដាក់វិញបាទចានេះមានតែបើសិនជាចេញអសអញ្ចឹងគឺទូនឹងអត់ត្រជាក់អត់កកដោយសារជាប់ Demo Mode ដោយសារគាត់បើកទ្វារនេះយកឲ្យវ៉ាន់យកអីអញ្ចឹងមកគាត់ចាប់អារម្មណ៍ហើយយកដៃទៅសកត់តែបតង់មិញទៅវាធ្វើឲ្យចេញអសអញ្ចឹងបាទអញ្ចឹងរបៀបដោះនឹងដាក់គឺយើងចុចអញ្ចឹងយើងបើកទ្វារហើយយើងចុចបាទបើសិនជាយើងបិទទ្វារហើយយើងចុចដោះគឺអត់ជាប់ទេបាទចាំទៅអញ្ចឹងតើយើងចុចទ្វារទូចនេះបើកមួយសិនមីនីដ័របាទអូខេដោះវិញទៅវិញចុចអូខេ